ដំណឹងមរណភាពរបស់ព្រឹទ្ធាចារ្យកុងណៃបានធ្វើឲ្យប៉ះទង្គិចផ្លូវចិត្តរបស់លោកម៉ាន់វណ្ដាដែលទូរទស្សនិកជនច្រើនស្គាល់ថាវណ្ដាតារាចម្រៀងរ៉េបក្នុងសំណេរដែលសរសេរដោយផ្ទាល់ដៃរបស់លោកវណ្ដាបានបង្ហាញអារម្មណ៍សោកសៅចំពោះមរណភាពរបស់លោកគ្រូកុងណៃវណ្ដាអះអាងថាលោកតាកុងណៃជាចំណែកដ៏ធំមួយនៃភាពជោគជ័យរបស់លោកនាពេលបច្ចុប្បន្ននេះនារីសៀថ្ងៃទី29ខែមិថុនាតារាចម្រៀងវណ្ដាបានបង្ហោះរូបថតចំនួន14សន្លឹកដោយភ្ជាប់ជាមួយនឹងសំណេរចូលរួមរំលែកទុក្ខដល់ព្រឹទ្ធាចារ្យកុងណៃរូបថតទាំងនេះជាកម្រងអនុស្សាវរីយ៍របស់លោកវណ្ដាជាមួយលោកតាកុងណៃនិងភរិយាដែលធ្លាប់ធ្វើការរួមគ្នាជាពិសេសការសម្ដែងបទ Time to Ride សំណេរសរសេរដោយដៃរបស់លោកវណ្ដាបានលើកឡើងថានាពេលដែលលឺដំណឹងមួយពិតជាពិបាកទទួលយកពិបាកទប់ទឹកភ្នែកស្រាប់ពេលដែលខ្ញុំកំពុងពង្រីកភាពអស្ចារ្យនៃសិល្បៈខ្មែរតន្ត្រីខ្មែរនិងបាននាំឧបករណ៍តន្ត្រីខ្មែរបុរាណដូចជាក្លុយចាប៉ីខឹមមកតំណាងឲ្យប្រទេសកម្ពុជាទទួលបានការស្រឡាញ់គាំទ្រសម្រាប់តារាចម្រៀងវ័យ27ឆ្នាំរូបនេះការបាត់បង់ព្រឹទ្ធាចារ្យកុងណៃគឺជាការបាត់បង់ធនធានដ៏អស្ចារ្យដែលលោកតាដើរតួនាទីយ៉ាងសំខាន់ក្នុងការបង្រៀនលោកឲ្យចេះតស៊ូក្នុងឆាកជីវិតមួយនេះតារាចម្រៀងរ៉េបបណ្ដាបានសរសេរបន្ថែមយ៉ាងដូចជាថាដំណឹងមួយនេះពិតជាប៉ះទង្គិចផ្លូវចិត្តរបស់ខ្ញុំខ្លាំងព្រោះលោកគ្រូលោកតាព្រឹទ្ធាចារ្យកុងណៃគឺជាចំណែកដ៏ធំមួយនៃភាពជោគជ័យរបស់ខ្ញុំនាពេលបច្ចុប្បន្ននេះបើតាមសំណេររបស់លោកវណ្ដាពាក្យទូមានប្រៀនប្រដៅរបស់ព្រឹទ្ធាចារ្យកុងណៃនៅតែដកជាប់ក្នុងចិត្តរបស់លោកជារៀងរហូតត្បិតកំពុងធ្វើដំណើរលើអាកាសលោកវណ្ដាក៏បានផ្ដើមសេចក្តីស្រឡាញ់សេចក្តីនឹករលឹកទៅកាន់ភរិយារបស់លោកតាកុងណៃផងដែរជូនទៅកាន់លោកតាលោកយាយអរគុណដែលបានមើលថែរក្សាការពារលោកតាមានក្តីស្រឡាញ់ឥតលក្ខខណ្ឌចំពោះលោកតាចោលសូមចូលរំលែកទុកដល់ក្រៀមក្រំមួយនេះជូនចំពោះលោកតាលោកយាយនិងក្រុមគ្រួសារនេះជាសំណេររបស់លោកវណ្ដាបានសរសេរលើយន្តហោះមរណភាពរបស់ព្រឹទ្ធាចារ្យកុងណៃប៉ះទង្គិចផ្លូវចិត្តរបស់តារាចម្រៀងរ៉េបម៉ាន់វណ្ដាក៏ព្រោះតែយុវជនវ័យក្មេងរូបនេះធ្លាប់សាងកេរ្តិ៍ឈ្មោះជាមួយលោកតាក្រោយពីការសម្ដែងបទ Time to Ride លោកតាកុងណៃក៏ធ្លាប់ថតស្ពតពាណិជ្ជកម្មជាមួយលោកតារាចម្រៀងរ៉េបវណ្ដាផងដែរ។